សួស្តីអ្នកទាំងអស់គ្នាណាមកណានេះខ្ញុំ design កតុបធ្វើចម្រៀងឲ្យ idol ទេពិសិដ្ឋហ្នឹងហើយអឺក្នុងហ្នឹងខ្ញុំមានរៀបចំឲ្យគាត់ full set ហ្មងនិយាយទៅមិនថាទាំងតុធ្វើការទាំងធ្នើទាំងភ្លើងអីផ្សេងៗជាមួយនឹងសាឡុងហើយនឹងជញ្ជាំងប្រភេទប៉ុងយើងទប់សំឡេងទប់អីកុំឲ្យខ្ទរនិងតុអីផ្សេងៗទូកៅអៅផ្សេងៗខ្ញុំរៀបចំមួយ set ទាំងអស់អញ្ចឹងខ្ញុំនិយាយចាប់ផ្ដើមពីដំបូងទៅមុននេះដំបូងទៅមុនខ្ញុំយើងប្រភេទយើងដាក់ទ្វារគាត់ហ្នឹងហើយយើងដាក់ទ្វារគាត់មួយមកហើយយើងមានជាប្រភេទធ្នើយើងអាចតាំងជាប្រភេទ disc ឬក៏ជាប្រភេទនុស្សាវរីយ៍ផ្សេងៗអានេះតុធ្វើការរបស់គាត់រាល់ថ្ងៃហ្នឹងហើយហើយប្រភេទធ្នើដែកនេះយើងពាក់ឲ្យគាត់គាត់អាចយើងដាក់អវ៉ាន់អីផ្សេងៗមកអញ្ចឹងណាធ្នើដែករបស់យើងសុទ្ធតែប្រភេទឆក់នេះគេឈិញឆក់ឯងយេពេលឆក់អញ្ចឹងនេះតុធ្វើភ្លេងរបស់គាត់តែខ្ញុំអត់តរៀបចំឲ្យអស់ទេនេះគាត់នៅដាក់អវ៉ាន់របស់គាត់ទៀតប៉ុន្តែគាត់ថាការងារយើងឲ្យអស់ហើយអញ្ចឹងណាហើយមានជាប្រភេទធ្នើយើងលេងជាប្រភេទភ្លើងហើយកន្លែងនេះយើងអាចប្រភេទជា record ចម្រៀងហ្នឹងហើយ record ចម្រៀងហ្នឹងមានប្រភេទយើងអាចឈរបានយើងអាចអង្គុយក៏បានដែរពេលដែលយើងឈរយើងអាចគាត់ចុចវាឡើងមកយើងឈរបានដែរ yes ហើយភ្លើងភ្លើងអ្នកទាំងអស់គ្នាឃើញយើងមានជាប្រភេទបាន3ពណ៌ដែរមានសមានពណ៌រៀងបែកកាក់អំពៅសហើយនិងពណ៌លឿង yes OK ហើយពាក់ព័ន្ធមួយប៉ុងទាំងអស់យើងមានកន្លែងអស់និយាយទៅអត់មានខ្ទើយការនិយាយមានខ្ទើយអ្នកទាំងអស់គ្នាស្ដាប់ voice ខ្ញុំក៏អត់មានខ្ទើយការបំពាក់រូបភាពគាត់ហើយជាមួយនឹងវាំងននហើយសាឡុងអង្គុយមកប្អួយខាងក្រោមនេះក៏យើងអាចដាក់ជាប្រភេទសម្ភារៈអីគាត់ដាក់បានដូចគ្នាអ្នកទាំងអស់គ្នាឃើញពាក់ព័ន្ធមួយបូមរៃបូមយើងប្រើតែប្រភេទរៃបូមល្អល្អឲ្យគាត់រៃបូមហ្មងវាបូមឃើញបូមទេយេបូមទាំងអស់គ្រប់ទូម OK ហើយបើកន្លែងនេះវិញខ្ញុំដាក់គាត់ជាប្រភេទអឺកញ្ចក់ឆ្លុះខ្លួនគាត់អាចពេលតែគាត់លោកអាវមុនគាត់ទៅ perform យើងអាចលោនេះបានហើយខ្ញុំប្រើជាប្រភេទចុចអ្នកខំឃើញចុចទេចុចលោទេ yes ហើយយើងចង់បានចុចចុចបើកមកយើងដាក់ជាប្រភេទនេះប្រភេទស្នួរអាវព្យួរហើយខាងក្រោមយើងប្រើជាប្រភេទដាក់ Leo ដាក់អីផ្សេងៗអញ្ចឹងណាហើយសឹកប្រភេទបូមទាំងអស់អ្នកទាំងអស់នេះឃើញទេបូមទាំងអស់បូមសំបីតែទ្វាររបស់យើងក៏ប្រភេទបូមដែរចាំមើលយើងបិទទៅណាយើងដាក់ជាប្រភេទល្អទាំងអស់ហើយយើងក៏ដល់ទីតាំងនឹងភ្លាមហើយយើងគ្រាន់តែចុចបិទវាបន្តិចមកកឹបយកហ្មងឃើញទេអ្នកនរគ្នាដូចគ្នាទាំងអស់ពីរកន្លែងនេះ yes OK ហើយខាងនេះជាប្រភេទប៉ុងហើយប្រភេទឆ្នូតឈើហើយនេះសាឡុងដែលយើងកាត់ឲ្យភ្ញៀវដូចគ្នានិយាយទៅម៉ូតយើងកាត់តាមម៉ូតជីងថ្មីទាំងអស់ឲ្យភ្ញៀវអញ្ចឹងណាប្រភេទកម្មញ៉ៃយើងអត់តន់ហែកទេក៏យើង review ហើយប្រភេទតុកក៏យើងធ្វើឲ្យគាត់ដែរប្រភេទតុកតុកនេះមានទាញបាន yes ហើយកូនសាឡុង yeah OK ហើយសំបីតែពីដានយើងប្រើជាប្រភេទ light box light box អ្នកនរគ្នាឃើញអ្នកនរគ្នាបិទភ្នែកទេសិនណាជាមួយបើកភ្លើងខ្លាច់ចាំងភ្នែក1 2 3 yes OK ភ្លឺអ្នកនរគ្នា OK ខ្ញុំសូមបិទវិញ yeah OK អ្នកទាំងអស់គ្នាដែលមានតម្រូវការធ្វើការងារខាង decor ផ្ទះក្តីកន្ទប់ដេកក្តីកន្លែងទួភ្ញៀវក្តីឬក៏ធ្វើផ្ទះទាំងមូលក្តីសាងសង់ក្តីខ្ញុំមានទាំងអស់ហើយប្រភេទ studio ចម្រៀងក៏ខ្ញុំមានធ្វើដែរកន្ទប់ gaming room ក៏ខ្ញុំធ្វើដែរនិយាយទៅ full set ហ្មងមិនថាការងារតូចធំខ្ញុំទទួលធ្វើទាំងអស់ហ្នឹងហើយអរគុណអ្នកទាំងអស់គ្នាដែលឆ្លាញ់គ្រប់គ្រងនៅ Errorless Design ខ្ញុំបាទវណ្ណរិនជួបគ្នានៅវីដេអូក្រោយទៀតដែលខ្ញុំធ្វើឲ្យភ្ញៀវហើយអរគុណ។